កម្មវិធីពិសានំចក់សាមគ្គីនៅទឹកដីឡងប៊ិចដែលមានកម្មវិធីរបស់ចលនាមេដាធម្មជាតិដែលមានលោកអាឡិចជាប្រធានសម្រាប់ត្រួតត្រងនៅសកម្មជនដែលកំពុងតែធ្វើការយ៉ាងមមាញឹកនៅស្រុកខ្មែរយើងបាទដូច្នេះសូមបងប្អូនបងនេះបានថតហើយយកតខ្សែចាំបាទហើយឥឡូវនេះសូមរីសម្ដាប់នៅបទចម្រៀងនំចុកខ្មែរស្នេហាជាតិបាទបាទអ្នកច្រៀងគឺនៅស្រុកបារាំងហើយអ្នកនិពន្ធគឺលោកបូរារដ្ឋបាទកើតជាក្រុមប្រឹក្សាបាលបាទរបស់គណៈបកសង្គ្រោះជាតិ CLPO យើងកើតនៅសេនេហ្គលបាទកើតបាននិពន្ធគាត់ទីឡើងបាទគឺនំចុកខ្មែរស្នេហាជាតិបាទហើយគាត់នេះទីទៀតយើងនឹងផលិតចេញជា CD បាទចេញជា CD ចែកជូនបងប្អូនយើងបាទបាទបានទេពីចាក់ចឹងបាទអញ្ចឹងខ្ញុំនឹងចាក់បទចម្រៀងនេះបាទដោយសារយើងអត់មានដូចដល់អញ្ចឹងចាក់លៀតបាទអញ្ចឹងសូមបងប្អូនពេលឲ្យបើថាអាចរួមហូរជ្រាវបានបាទរួមជួបបទចម្រៀងនេះជាបទឆាឆាបាទអូខេបាទកាឆាអូខេសូម security ជួយការពារផងបាទតែលោកហ៊ុនសែនគាត់ដាក់បណ្ដាញគាត់មកចាប់ពួកយើងនំបាញ់ជើងស្លោបប្រហុកជាទឹកសំឡខ្មែរឆ្នៃតែទៀនតូចធំហ្នឹងឯងមិនចោលនំទេកូនខ្មែរតែថាហូបបាញ់ចង់សាមគ្គីជាចិត្តខ្មែរហើយនំដងប៉ាជួយផងឲ្យលោកមានបណ្ដាញហ៊ុនសែនមកចាប់គាត់យល់បាទសូមជឿអញ្ចឹងថាបងប្អូនបាទនេះព្រោះទេបាទមិនមានន័យបាទអរគុណចឹងសូមជឿថាជួយមកបាទបើយើងទៅចេះដល់នេះជំរាបនិពន្ធរបស់យើងអរគុណបាទចឹងសូមបងប្អូនមេត្តាបែមកមុខទៅនេះយើងលើកចូលរបស់នេះកាន់ចាំចុងនេះដើម្បីយើងថតបាទសូមជឿយើងជួយរបស់នេះហើយកាន់ចាំចុងបាទហើយអូខេបាទនេះជានំចុកខ្មែរស្នេហាជាតិយើងមកនិយាយសម្រាប់បាទព្រោះនំចុកនេះគឺធ្វើហ៊ុនសែនខ្លាចមិនមែនតែបានហ៊ុនសែនខ្លាចនំចុកអូនទៅមកតែយកហ្វូមិនកាន់តែសិនហ្វូឥឡូវយើងអូខេសុំចាក់តិចអូខេ1 2 3អូយដល់ទៀតអត់ខ្លាយ1 2
គឺនិយាយសម្រាប់ជាមួយនឹងក្រុមមន្ត្រីកងហើយតំណដោយបងប្អូនយើងកំពុងតែសាមគ្គីចិត្ត Kita patah, fit baik. លើបងបានយើងមកបានយើងទៀតសូមជម្រាបបងប្អូនបានជាថាយើងនឹងចាប់ផ្ដើមកម្មវិធីនៅកន្លះម៉ោងទៀតដូច្នេះសូមបងប្អូនតាអបិទោយើងមិនចង់ឲ្យពេលវេលាយើងចិត្តតែលំទំនុកទេហើយនៅពេលដែលយើងចាប់ផ្ដើមសូមមេត្តាស្ងាត់ហើយត្រង់ត្រាប់នៅស្ដាប់នៅអ្វីដែលជាការបទបង្ហាញរបស់អាឡិចដែលគាត់ខំប្រឹងប្រែងស្រាវជ្រាវសម្រាប់ជនជាតិយើងទាំងមូលទាំងសកម្មជនដែលកំពុងតែធ្វើការយ៉ាងយឺតៗនៅស្រុកខ្មែរដូច្នេះគាត់មានបទបង្ហាញយ៉ាងច្រើនអញ្ចឹងដើម្បីឲ្យការក្រងប្រាក់ឬការបទបង្ហាញសូមបងប្អូននៅពេលដែលភាសាចប់យើងមានការស្កាត់ទៀតបាទអញ្ចឹងសូមអរគុណខ្ញុំមកនៅបញ្ចុះបញ្ចាដែរសិនបងភាសានេះសាច់ចាំឲ្យគេចោលសិនបងមេនឹងលេងចង់នេះលេងដកព្រឹកនេះមានជន់ថែមមានជន់ដែរ